រវៃពេលនិងស្រាប់តែបងចង់ព្រួលប្រារឺអូនអងដំឡៃមែនទេបានជាមាស្នេហ៍បងលែងចង់នៅក្បែរអូនក៏ផ្ដើមស្រឡាញ់មិនអោយអូនព្រួយមិនអោយលំបាកព្រោះបងឡើយតែពេលនេះបែរជាប្រងើយមិនចង់ឆ្លងឆ្លើយអោលោកប្តីអើយឬក៏បងអង្ចិនសាច់ឡើងសងវាមិនសូវស្រថ្លាដោយសារមានកូនមិនចង់ធ្វើខ្លួនព្រោះអូនខ្លាចបងថាខ្ជាខ្ជាអំពើល្អប្រែជារលីងទ្រង់សើបបែកធ្លាយពេលឮប្តីថាប្រពន្ធអាក្រក់បងមានស្រីចង់បាលស្រីញុំស្មងជាងប្រពន្ធអូនសូមដកខ្លួនហើយនំកូនចាក់ចេញឲ្យឆ្ងាយសុខចិត្តមានឈ្មោះជាស្រីមេម៉ាយឲ្យប្តីលោយឆាយសប្បាយតើតាំងចិត្តចង់ឡើងសងវាមិនសូវស្រថ្លាដោយសារមានកូនមិនចង់ធ្វើខ្លួនព្រោះអូនខ្លាចបងថាខ្ជាខ្ជាអំពើល្អប្រែជារលីងទ្រង់សើបបែកធ្លាយពេលឮប្តីថាប្រពន្ធអាក្រក់
ានស្រីចង់បាលស្រីនុងស្មងជាងប្រពន្ធអូនសូមដកខ្លួនហើយនាំកូនចាក់ចេញឲ្យឆ្ងាយសុខចិត្តមានឈ្មោះជាស្រីមេម៉ាយឲ្យប្តីលោយឆាយសប្បាយតើតាំងចិត្តចង់បងប្អូនស្រីស្រីមុននឹងយកប្តីត្រូវកិនមើបបតា
ចិត្តក្រងក្រៃស្័យមើដងគិរីបុកបតាលាវាធំបាយសៃសំបងបានឈ្នាងគ្រប់ទីកន្លែងវិលមកកាន់ដងយ៉ាងអូនតែងតែចាំThank you.
ពុនបានក្បែរស្វាមីតែក្តីសុខក្តីបានក្បែរស្រីក្រៃបោកដើមប្រែផ្លែចេះស្រីមួមៃទៅរកមហោបក្រៃឆ្ងាញ់ណាស់មែនទេមេរូបតាន់ហើត្រុតត្រាគូបងស្របពេលដែលអូនចិត្តឆ្លងទុនលេមនុស្សស្រីឯណាខ្លះដូចខ្ញុំតែប្រពន្ធគ្រប់ខែប្តីក្បែរស្រីផ្សេងបានប្រយោជន៍អ្វីរស់នៅគ្មានណីរស់ខ្វះក្តីសុខបងទេចអប់ស្រីអូនទេចអប់ទុកហូរឈាមទាំងធ្លុកតោងស្រលើត្បូងគូបងធ្វើឲ្យអូនមានអារម្មណ៍ចែតុងធ្វើបងធ្វើអាក្រក់ហ៊ុនហេតលែងលះបែងចែផ្លូវគ្នាដើរចុះk
្នាដើរចុងHa phim con trò phun
ីសុខLove.
ប់អូបេះដូងបងគ្មានភក្តីបើបងមានត្រឹមចិត្តអប្រៃអ្វីបងផ្ដល់គឺមួយលានហេតុផលដែលមិនស្មោះ